Bà chuẩn bị số micro micro nói sẽ đây còn ổn sàn sàn thì bà tạo nhé lại chuẩn mùi lục sa ដោយលោកគ្រូឈន់ឆន់សហការរៀបរៀងលោកគ្រូរាល់ហួរដែលយើងជាគ្រូបង្រៀនវិជ្ជាគណិតវិទ្យាក្នុងកម្មវិធីសាលារៀនចំណងថ្មីនៃវិទ្យាល័យព្រែកលាបបាទមានបទការនៃមេរៀននៅថ្ងៃនេះគឺយើងសរសើរអំពីចំណុចបច្ចេកទេសទីក្រឡាខាងនៃសិលា បាទហើយបងប្អូនក៏អាចសិក្សាតាមរយៈសៀវភៅសិក្សាគោលនៅក្នុងប្រព័ន្ធទី181ដល់186បានផងដែរបំណងនៃមេរៀនកំណត់រូបមន្តទីកន្លែងខាងនៃសូលីតគឺស៊ីឡាំងបានត្រឹមត្រូវហើយបងប្អូនក៏អាចចារនៀតនៅរបស់ស៊ីឡាំងផងដែរ ករណីផ្ទៃកលានៃសលីតបានត្រឹមត្រូវតាមរយៈការប្រើប្រាស់រូបមន្តបងប្អូននឹងមានបំរុងប្រយ័ត្នក្នុងការរកផ្ទៃកលាខាងសរុបនៃសលីតដែលខ្ញុំជីវភាពនៅប្រចាំថ្ងៃផងដែរបាទព្រមសារបស់យើងត្រូវរៀនគឺមានផ្ទៃកលាខាងនៃសលីតប្រចាំហើយមុននឹងចូលក្រុមសារ ครูสอนประกาศแจกแจงให้บ่นถ้าเอาอย่างกรณีเตตลาอนุมิตรในคูปได้มีตรงนุ่งสมานนมรอยปัสบุญมิลลิไมล์มาจึงจะเมื่อกำหนดกรณีมีคูปจังนำไปกรณีมีคูปเนี่ยประกาศบุญมีตรงนุ่งเบสมานนำอาเก็บมาคือชงในติ ឬក៏ត្រង់នៃគីបចឹងដោយសារតែជ្រុងនៃគីបឬក៏ត្រង់នៃគីបហ្នឹងវាតាមវាដាក់អាស្មើនឹង184មីលីម៉ែត្រនោះយើងទាញបានបាទបេសស្មើនឹង184មីលីម៉ែត្រលើជាគីបចឹងវាបាន184មីលីម៉ែត្រគុណ184មីលីម៉ែត្រគុណ184មីលីម៉ែត្រចឹងគុណទៅគឺឃើញ 6,29,504 มิลลิเมตรอีกมาขอกรณีตีกลาข้างแต่อ้าในกูจะยืนตามรูปมุนตีกลาอ้าในกูนั่นคือสมานังได้สักกูมีหมดทั้งขโมยชิดไปยังยังบานขโมยคนหนึ่งอ่ะกระไร យើងស្គាល់ហើយគេប្រាប់មកគឺ184មីលីម៉ែត្រចឹងយើងដាក់របស់ថារបស់ហ្នឹងគឺស្មើនឹង6គុណនឹង164មីលីម៉ែត្រលើជ្រេស្មើនឹង6គុណនឹង9គុណនឹង9ចឹងវាស្មើនឹង231,136មីលីម៉ែត្រចឹងយើងរកឃើញហើយមានអានឹងទីកន្លែងរបស់ โอเคจังยังโจชมในที่ปีรับไต่ข้างในศิลาอุตหะรวมมีศิลางวยบางมีกบุพะอ้ายนำตามบาดอริสมาเอมันจังเป็นสัญญาการบ่งบอกศิลาไหมแต่ตามบาดยกในบุคคลวิจัยอ้ายนำกลับไปตามบุคคลในศิลามุก อาจจะประกาศบานแต่เชื่อรูทนิมิตเอาไปนะโอ้ยสัตว์สมัยติดมืออาจจะมีสัตว์ที่เกิดตามแบบนั้นโยมกับพี่ฮานังติดตามกับผู้เรียนนู่นยังตัวบ้านรูปพิบัติเนี่ยอาจจะยังเคยท่ายังตัวบ้านรูปพิบมีรูปวงจำนวนปีอ้ายนั่งช่างกลางใจจำนวนหน่วย
chúng ta rụng tập pi ní cứ chịu bàn này xì lăng của bảo chế hồi chạy tập còn cái ní cứ chịu tay khang và chịu tay khang này xì lăng của bảo chế là tay khang này xì lăng của bảo chế nó miệng đói mà nó bạn mà này rụng bàn và cứ bạn mà này rụng bàn của chế nó và trong trường bệnh lý trên máu vì mà nó bình đói cứ bạt mạng được một bát hơi thịt tưng này chặt còn cái mà nâng cục bố này xì làng là bỏ chìa chân tam lại còn nặng bệnh nhé chân ai tiên mà rụt mốn đây cả là khang này xì làng cứ mà nâng bạt mạng bụng bụng bát con oi nâng cục bố với coi dương hãy tôi sẽ thả SL smart là nồng P cồn H chống P rồi bảo chế chứ ai sẽ bàn to tiết cứ smart là P phải E cồn H chống cho tay cả là tiền O cứ có thể là tháng sẽ đọc tiền O cứ smart là tay cả là tháng bộ ở P đó tay cả là một bạc trong một bạc và biết cứ riêng chia rồi vùng mà trong miền P hai bộ nó tay cả là khang và bia đi chặt toàn cài người nhí rưỡi coi những tiền bán S T smart S L bộ nó bị đó S B hai tiền to tiết thứ smart nó bị hai e h bộ nó bị đó hai e kề chúng bị đó hai e kề cứ chia tay cả là một bàn tay là bát cứ mới đủ muốn phai e cái đấy trong đó sẽ bị đó cho quân đồng pi rồi nếp pi đòn phai e ha nếp cứ tay là khang là bộ đồ muốn khang lên đi rồi coi dương ai tin một tổ tiết st tay là tổ nắng cứ spa nằm pi phai e cái ta nói ha bộ e mà trên như vậy là dùng vô pi phai e chỉ cái ta má nguyên nhân tiền mà rụng bụng một tiết cứ như thế này. Chứng dân viên lồng hạt cầm rù thì mối cho rộp tay cờ la tiền ớt này xì lãng và miên cầm búa đọc xong thì mát nâng cam này một bát và miên riêng chia rộng vốn vào bài nâng buôn xong thì mát đổi rù chứng dân riêng chia xì lãng hơi cam bộ viết cái smart là 4 cm nâng cấp bộ viết smart là 5 cm và chẳng như anh bộ đổi vào đây và chẳng như mới chấm loài tạo ọc này mà chấm tay cơ la tạo ọc này sẽ là nó cứ smart nâng tay cơ la kháng bộ ở tay cơ la này một bát muối khuôn nộn tỷ thế vậy anh bộ tạo ọc của nó mở chúng dân ai yêu tay cả là khang muốn chúng tay cả là khang cái mà nằm pi phai é quân ỏi ha chúng pi phai ní cứ chia bộ môn nội dưỡng mà bát và quân bốn cứ chia tám hay quân ở đáp cứ chia cầm bù chúng dân quân máu cứ mà nằm ba sập phai xong thì mặt về và chúng phai dân để sập đấy mùi tiết cứ tay cả là này một bạn mùi chẳng tay cả là này một bạn mùi cứ miền rộng môn phai e kể chẳng dịp bạn phai con nói buồn kể mà e và hết mà buồn kể chẳng con chụp nhìn máu buồn kể cứ đọc vào mùi chẳng dịp bạn đọc vào mùi phai sao thì bạn kể chẳng dịp bạn tay cả là khang tay cả là này một bạn mùi nó dịp tùy rộp tay cả là sở rộp vào dưới và là chọn rộp nó cứ mà nằm phải sắp thái bộ nằm đọc rồi mùi phái quân nằm bì chẳng vì mà nằm rồi đọc bì phái xong thì mệt kể chẳng lúc hạt cầm rù tì bí mà khi thật nông rù nế chỉ thông tập đồng mê riêng chỉ xì lãng mà khi đăng thà bà vai bà rà mát này rồi vốn chỉ bát mà nằm bùn mệt bà rà mát này rồi vốn bà nâng vì mà nằm bùn mệt nâng cầm bố này thông tất cái smart nó phá mạch
ហើយនេះគេតាក់ខៃស្មើបីចុច4ហើយមួយម៉ែត្រគីបស្មើនឹង1តោនតោះចូលរោប្រវែងកាន់រង្វង់ជា ប្រវែងកាន់នៃរង្វង់ជា4.8ចឹងដោយប្រមាណធំទឹកស្មើនឹង4ម៉ែត្រចឹងគឺ ចំណោះសារតផាយស្មើនឹង3.4 ຈັ່ງໄຕກະລານໃນຫມົດບາດຄືຮູບມົນໄພແອກະເຣຄົນອາຍຫາຍຈັ່ງຍັງບານໄພຄົນອາຍ4 ຈັ່ງມາ 1 มีนกำ มา2 ซม.ហើយនៅ4 ซม.នេះគ្នាអញ្ចឹងយើងឃើញថារូបហ្នឹងជាសូលីតហ្នឹងតើមានរាងជាស៊ីឡាំងបាទស៊ីឡាំងធំហើយនៅស៊ីឡាំងតូចដាក់បន្ទប់លើស៊ីឡាំងធំបាទអញ្ចឹងគេឲ្យយើងរកផ្ទៃកលាទាំងអស់នៃសូលីតនេះគឺយើងអនុវត្តដោយយកផ្ទៃកលាទាំងអស់នៃ សូលីតដែរគឺយើងអនុវត្តដោយយកផ្ទៃកលាទាំងអស់នៃស៊ីឡាំងធំបូកផ្ទៃកលាទាំងអស់នៃស៊ីឡាំងតូចបាទអញ្ចឹងរូបមន្តផ្ទៃកលាទាំងអស់នៃស៊ីឡាំងយើងដឹងហើយបាទវាស្មើនឹងផ្ទៃកលាស៊ីឡាំងធំនោះវាស្មើនឹង ไพ่ละบาดในศิลาธรรมนั้นมีปีดอกบวกឲ្យផ្ទៃកលាខាងនៃศิลาธรรมគឺ2 ไพ่គុណនឹង4បាទហើយគុណនឹង5មកមកនេះបាទរូបមន្តយើងពីไพ่អែគុណនឹង5នោះបាទអញ្ចឹងយើងគុណពីករណីទៅបាទគឺស្មើនឹង 28 ไพ่ซม.ហើយអញ្ចឹងយើងអាចរកផ្ទៃកលាទាំងអស់វាឃើញគឺយកមកចិត្តទៅ 2 ไพ่បូកឲ្យ 28 ไพ่ចឹងវាស្មើនឹង 100 ไพ่ซม.ហើយបាទ
ចូលឆ្លើយនឹងសំណួរខាងក្រោមបាទមួយចូលរកតម្លៃ A B C រៀងគ្នាបាទអញ្ចឹងរូបភាពបែបនេះយើងគេមានស៊ីឡាំងមួយអញ្ចឹងហើយគេនេះគឺយើងបានពលាស៊ីឡាំងរូបភាពដូចនេះអញ្ចឹងគេឲ្យយើងរកតម្លៃ A B ហើយនឹង C តាមមានរង្វាស់ស្មើនឹងប្រមាណណាហើយចម្លើយរបស់គ្រូមានចំនួន 4 ទី 1 A ស្មើ 5 B ស្មើ 7 C ស្មើ នឹង 7 ផាយ ទី 2 A ស្មើ 5 B ស្មើ 9 C ស្មើ នឹង 9 ផាយ ទី 3 A ស្មើ 5 B ស្មើ 10 C ស្មើ នឹង 10 ផាយ ហើយ ទី 4 A ស្មើ 5 B ស្មើ 12 និង C ស្មើ 12 ផាយ អញ្ចឹង បងប្អូន ត្រូវ គិត មើល តើ តម្លៃ A B C របស់ យើង នឹង មួយ ណា ត្រឹម ត្រូវ ចម្លើយ ទាំង 4 នេះ អញ្ចឹង លោក គ្រូ មាន រយៈ ពេល 15 វិនាទី ឲ្យ បងប្អូន គិត ណា អញ្ចឹង សូម បងប្អូន ទាំង គ្នា គិត គ្នា តើ A B C របស់ យើង ស្មើ នឹង ប៉ុន្មាន ចម្លើយ 1 ណា ត្រឹម ត្រូវ នោះ ណា ចម្លើយ ទាំង 4 នេះ អញ្ចឹង ចម្លើយ ដល់ ត្រឹម ត្រូវ នោះ គឺ ចម្លើយ ទី 3 គឺ A ស្មើ 5 B ស្មើ 10 ហើយនឹង C ស្មើ នឹង 10 ផាយ ហើយ ចម្លើយ 3 ទៀត គឺ ត្រឹម ត្រូវ ទេ អញ្ចឹង តា យើង ក្រោយ ពលា រូប តា ធ្វើ ម៉េច បាន ដឹង ថា បាន ដឹង អញ្ចឹង យើង ដឹង ថា កម្ម បាទ របស់ វា គឺ ស្មើ 5 អញ្ចឹង A គឺ ស្មើ 5 នោះ B របស់ វា គឺ ទឹងរបស់ ចតុកោណ ឯង ឬ ក៏ ទីកលា ខាង នេះ គឺ ស្មើ 10 ទឹង វា ណា ចុះ C ធ្វើ ម៉េច ទៅ បាទ ដឹង ថា ស្មើ 10 ហើយ បាទ គឺ បរិមាត្រ បាទ អញ្ចឹង បរិមាត្រ បាទ គឺ យើង ដឹង រូបមន្ត យើង អនុវត្ត តាម រូបមន្ត គឺ ស្មើ នឹង អីគេ បាទ 2 ផៃ A អញ្ចឹង យើង បាន 2 ផៃ គុណ នឹង A គឺ 5 អញ្ចឹង យើង ចំនួន ចូល វា មក ហើយ យើង គុណ ទៅ 2 គុណ នឹង 5 គឺ ស្មើ នឹង 10 ផៃ អញ្ចឹង លើ នេះ C របស់ យើង គឺ មាន 10 ផៃ អញ្ចឹង ចម្លើយ ត្រឹម ត្រូវ គឺ ចម្លើយ ទី 3 ណា សំណួរ ទី 2 ចោក រក ផ្ទៃ ក្រឡា ទាំង អស់ នៃ ស៊ីឡាំង អញ្ចឹង រូប នៅ ដដែល ធ្វើ ម៉េច ដើម្បី រក ផ្ទៃ ក្រឡា ទាំង អស់ នៃ ស៊ីឡាំង ណា អញ្ចឹង ចម្លើយ លោក គ្រូ មាន បាទ ចំនួន 4 ណា ចា តា ផ្ទៃ ក្រឡា ទាំង អស់ នៃ ស៊ីឡាំង មួយ ណា ជា ចម្លើយ ត្រឹម ត្រូវ អញ្ចឹង រយៈ ពេល 15 វិនាទី ដូច គ្នា ចម្លើយ ទី 1 ST របស់ យើង គឺ ស្មើ នឹង 150 ផាយ សង់ទីម៉ែត្រ ហើយ ចម្លើយ 3 ទៀត គឺ មិន ត្រឹម ត្រូវ ទេ អញ្ចឹង តើ យើង អនុវត្ត យ៉ាង ម៉េច បាន ពី អញ្ចឹង តាម រូបមន្ត ផ្ទៃ ក្រឡា គឺ ផ្ទៃ ក្រឡា ទាំង អស់ គឺ 2 ផាយ A ណា ឲ្យ ហាស់ បូក A អញ្ចឹង យក ចំនួន ចូល មក ចំនួន 2 យើង គណនា ទៅ វា បាន 10 ផៃ គុណ នឹង 15 អញ្ចឹង ស្មើ នឹង 150 ផៃ សង់ទីម៉ែត្រ ការ៉េ អញ្ចឹង យើង បាន ផ្ទៃ ក្រឡា ទាំង អស់ ទៀត គឺ 150 ផៃ សង់ទីម៉ែត្រ ការ៉េ ដែល អនុវត្ត តាម រូបមន្ត របស់ វា ណា អូខេ អញ្ចឹង លោក គ្រូ មាន កិច្ច ការ ផ្ទះ មួយ មាន រូបភាព បែប នេះ អញ្ចឹង គេ ឲ្យ យើង រក ໄວ້ អញ្ចឹង គេ ថា solid មួយ នេះ ត្រូវ បាន ពុះ ដោយ ប្លង់ រៀប នៃ អបង្គោល មួយ របៀប នេះ ដែល solid នេះ មាន កម្ពស់ ស្មើ នឹង 20 សង់ទីម៉ែត្រ បាទ ហើយ កាំ នៃ បាត របស់ វា បាត រង្វង់ ហ្នឹង គឺ មាន ប្រវែង ស្មើ នឹង 8 សង់ទីម៉ែត្រ អញ្ចឹង ចូល រក ផ្ទៃ ក្រឡា ទាំង អស់ នៃ solid នេះ អញ្ចឹង ពី ខាង ផ្ទះ មាន តែ ប៉ុណ្ណឹង ទេ បាទ សង្ឃឹម ថា បងប្អូន បាទ អនុវត្ត តាម ច្បាស់ ទៅ លើ ខ្លឹមសារ ណា មួយ នៅ ក្នុង មេរៀន នេះ សូម បងប្អូន
ជាអត់ពីជំងឺរបៀបផ្សេងៗជាពិសេសជំងឺកូវីដ-19 ហើយពួកគេបាននៅទូទាំងពិភពលោកនេះបាទសូមអរគុណនិងជម្រាបលា